បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះថ្ងៃសៅរ៍ថ្ងៃចុងសប្តាហ៍ថ្ងៃសម្រាកយើងអត់បានតាណាដែរអញ្ចឹងក៏ធ្វើវីដេអូមួយចែកជូនពុកម៉ែបងប្អូនទស្សនាកម្សាន្តណាអើយនៅនេះមានត្រាក់ទ័រច្រើនបងប្អូនណាច្រើនច្រើនគ្រឿងដែលបងប្អូនអាចមករើសបាននៅខាងខេត្តពោធិ៍សាត់នេះណាហើយបញ្ជាក់ជូនបងប្អូនបន្តិចណោះវាមិនប្លែកអីទេប៉ុន្តែដែលដែរប៉ុន្តែយើងទៅធ្វើការដដែលដែរបើមិន អើយបង្ហាញដដែលមិនដឹងមានអីបង្ហាញបងប្អូនណាអញ្ចឹងដូចបងប្អូនឃើញអញ្ចឹងណាបរិវេណធំហើយគ្រឿងចាក់ក៏ច្រើនអញ្ចឹងពុកម៉ែចង់បានត្រាក់ទ័រចង់បានម៉ាស៊ីនច្រូតមានគ្រប់សេរីទាំងធំទាំងតូចចែកជូនពុកម៉ែបងប្អូនតាមតម្រូវការទិញរំលោះក៏បានទិញជាលុយសុទ្ធក៏បានខ្ញុំចែកជូនពុកម៉ែបងប្អូនការរំលោះពុកម៉ែបងប្អូនចូលរួមមុន30%លក្ខខណ្ឌបងរស់ត្រូវមានប្តីមានប្រពន្ធមានអ្នកធានាមានប្រវត្តិល្អមិនពាក់ព័ន្ធនឹងការបង់លុយយុទ្ធនាគារមានចំណូលមានចំណាយសមរម្យបងប្អូនណោះហើយបង់បាន5ឆ្នាំសម្រាប់ត្រាក់ទ័រនិងម៉ាស៊ីនច្រូតបាន6អើបាន4ឆ្នាំទេម៉ាស៊ីនច្រូតបានតែ4ទេអ្នកដែលយកត្រាក់ទ័រខែនេះគេជូនទូរស័ព្ទមួយគ្រឿងបងប្អូនណោះទូរស័ព្ទមួយគ្រឿងដល់ខែមុនខែ2បានទូរស័ព្ទហើយបានលុយទៀតបណ្ដោយឡែកដោយខែនេះបានថា ទូរស័ព្ទពេលសម្រាប់ត្រាក់ទ័របើម៉ាស៊ីនច្រូតអត់មានទេបងប្អូនណាធម្មតាចោះចុង4ខែធម្មតាដោយត្រាក់ទ័រម៉ាស៊ីនចូលដូចគ្នាណាបងប្អូនណាហើយឡើយអ្នកដែលចង់ទិញលុយសុទ្ធក៏តាក់ទងមកបងប្អូនចង់ទិញនៅខេត្តណាក៏បានដែររំលោះដូចគ្នាបងប្អូនណាចង់ទិញរំលោះបងប្អូនចង់នៅខេត្តណាក៏បានដែរអត់អីទេតាក់ទងមកសួរព័ត៌មានទៅបើគ្រាន់តែខ្ញុំខ្ញុំអើយកាន់បានតាពោធិ៍សាត់កំពង់ឆ្នាំងកំពង់ស្ពឺទេក្រៅពីហ្នឹងមានក្រុមការងារខ្ញុំផ្សេងទៀតបងប្អូនណាប៉ុន្តែការងារយើងដូចតែគ្នាទេបងប្អូនណាបងប្អូនអាចប្រឹក្សាយោបល់បានណាម៉ាស៊ីនជប់បងប្អូនឃើញជាក់ស្ដែងទៅជក់មកច្រើនគ្រឿងមែនតើ108ថ្មីបងប្អូនអើយថ្មីមែនតើហើយច្រើនគ្រឿងបងប្អូនណាច្រើនគ្រឿងតម្លៃវានៅរៀងខ្ពស់ខ្ពស់សមដែរបងប្អូនណាខ្សែលើសបងប្អូនណាខ្សែលើសហើយត្រាក់ទ័រអើយ20ក្រាស់បងប្អូន20ក្រាស់ណាអញ្ចឹងបងប្អូនចង់បានព័ត៌មានល្អិតអាចអើយតាក់ទងមកបានសាកសួរព័ត៌មានតាក់ទងនឹងរំលោះជាមួយនឹងការទិញលុយសុទ្ធបានដូចគ្នាបងប្អូនណាអរគុណ។